Hi everyone, today I'm gonna take you relate word to World Facebook សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងនឹងរៀនសិក្សាពាក្យដែលទាក់ទងជាមួយនឹងពិធីបុណ្យអុំទូករដែលកាលពីមុនយើងរៀនអំពីពិធីបុណ្យអុំទូកពាក្យដែលទាក់ទងជាមួយនឹងពិធីបុណ្យអុំទូកវាចំណងជើងដូចគ្នាប៉ុន្តែពាក្យខុសគ្នាទាំងអស់សិតតែពាក្យល្អៗដែលសម្រាប់សិស្សរៀននៅវិទ្យាល័យឬក៏អនុវិទ្យាល័យ High School ឬក៏ Secondary School ពួកគាត់អាចយកទៅបង្កើតជាសំណេរឬក៏តែងសេចក្តីបានអំពីបុណ្យអុំទូកដូច្នេះយើងត្រូវទន្ទិញវាឲ្យចាំហើយកាលពីមុនមេរៀនមុនយើងបានសិក្សាអំពីពាក្យខ្លះដូចជាវាំងដូចជាការប្រណាំងទូកដូចជាឈ្នះនៅការប្រកួតហើយយើងមុននឹងសិក្សាពាក្យថ្មីយើងត្រូវរំលឹកមេរៀនខ្លះហើយអ្នកទាំងអស់គ្នាចាំប្រមាណភាគរយវាំងគេថាម៉េចឬ Palos អានឹងវាំងឬក៏បរមរាជវាំងហើយឈ្នះការប្រកួត win the competition ហើយឈ្នះការប្រកួតហើយរង្វាន់ prize ហើយរង្វាន់ហើយមានពាក្យជាច្រើនទៀតដែលវាតាក់ទងជាមួយនឹងពិធីបុណ្យអុំទូកហើយឥឡូវយើងក៏លេងមកសិក្សាអំពីពាក្យថ្មីរបស់យើងវិញទី1គឺ tradition គឺប្រពៃណីហ្នឹងយើងអានថា tradition ប្រពៃណីហើយពាក្យទី2គឺ custom ទំនៀមទម្លាប់ custom ទំនៀមទម្លាប់ពាក្យទី3គឺ heritage គឺគេមរតកនិងពាក្យទាំងអស់នោះសិតតែតាក់ទងជាមួយពិធីបុណ្យអុំទូកវាមានប្រវត្តិពីដើមគេមរតកដូនតាអញ្ចឹងណាបងប្អូនheritage គេមរតកឬគេដំណែលហើយពាក្យទី4 unity is strength សាមគ្គីជាកម្លាំង unity is strength សាមគ្គីជាកម្លាំងហើយពាក្យទី5 ancestor ជាដូនជីតាពាក្យទី6 culture វប្បធម៌ហើយការបញ្ចេញសំឡេង pronunciation យើងធ្វើម៉េចបញ្ចេញសំឡេងឲ្យត្រូវព្រោះវាមានតុងអាមេរិកហើយនិងតុងអង់គ្លេសវាមានផ្សេងគ្នាហើយពាក្យទី7 sedition ប្រជាពលរដ្ឋអាហ្នឹងក៏តាក់ទងជាមួយនឹងពិធីបុណ្យអុំទូកដែរពាក្យទាំងអស់នេះ ancient time សម័យបុរាណពាក្យទី10 among ក្នុងចំណោមបណ្ដាលឬក៏រវាងក្នុងចន្លោះយើងប្រើពាក្យ among ឧទាហរណ៍ថាក្នុងចំណោមសិស្សទាំងអស់ខ្ញុំរៀនប្រកែកជាងគេក្នុងចំណោមសិស្សទាំងអស់ខ្ញុំរៀនខ្សោយជាងគេអានេះយើងអាចយកទៅ make sentences យើងអាចទៅបង្កើតប្រយោគបានហើយឥឡូវខ្ញុំសារដើមវិញជាមួយនឹងពាក្យទាំងអស់នេះគឺប្រពៃណីគេថាម៉េច tradition ប្រពៃណីហើយចូលទំនៀមទម្លាប់គេថាម៉េច custom ហើយគេមរតកគេថាម៉េច heritage ហើយវប្បធម៌គេថាម៉េច culture ហើយជាដូនជីតា ancestor ចុះប្រជាពលរដ្ឋគេថាម៉េច sedition ប្រជាពលរដ្ឋហើយពិធីឧទាហរណ៍ថាពិធីបុណ្យពិធីអាពាហ៍ពិពាហ៍ហ្នឹងគេថាម៉េច ceremony និយាយទៀតថាពិធីអាពាហ៍ពិពាហ៍ marriage ceremony ហើយសម័យបុរាណគេថាម៉េច
ancient time ហើយចំណោមមិនយើងសិក្សាពីចំណោមគឺថាម៉េចចំណោមចន្លោះបណ្ដារវាងថា among នឹងចំណោមសិស្សទាំងអស់ខ្ញុំខ្សោយជាងគេចំណោមសិស្សទាំងអស់ខ្ញុំរៀនបកកាយជាងគេអានេះយើងអាចយកពាក្យទាំងអស់នោះទៅប្រើការបានបន្ទាប់ពីយើងសិក្សាពាក្យទាំងអស់នោះចេះយើងអាចបង្កើតប្រយោគបាននៅតាមឃ្លានីមួយៗវាអត់ពិបាកទេ it's no hard for you to make sentences to speak with your friend with your partner with your teacher with your native speaker អញ្ចឹងយើងអាចបង្កើតប្រយោគបានវាអត់បាក់ទេប៉ុន្តែយើងត្រូវចេះពាក្យជាមុនសិនខ្ញុំបានចាំបានថាការដែលខ្ញុំនៅរៀនភាសាអង់គ្លេសនៅសាលា KLC នៅខាងមូលសីខ្ញុំបាទមានប្រៀបជាងគេគ្រូគាត់ឲ្យឡើងលើក្តារគ្នានិយាយពីនេះពីនោះខ្ញុំអាចនិយាយបានគេហៅថា small talk និយាយពីនេះពីនោះយើងអាចនិយាយបានហើយខ្ញុំបានកាលនោះជាយាមទន្ទិញក្នុងការសិក្សាមានប្រៀបជាងគេទាំងការនិយាយការសរសេរហើយយើងប៉ិនប្រសពមានភាពក្លាហានដូច្នេះភាសាអង់គ្លេសក៏វាទៅតាមនឹងដែរយើង practice a lot យើងអនុវត្តច្រើន speak a lot និយាយច្រើនវាអាចបង្កើនចំណេះដឹងរបស់យើងអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងបានពាក្យថ្មីឬក៏កលឹះល្អដើម្បីសិក្សាភាសាអង់គ្លេសហ្នឹងឲ្យបានកាន់តែប្រសើរឡើងហើយកុំភ្លេចសិក្សាទាំងអស់គ្នាសិស្សនៅ high school ក្តីនៅ secondary school ក្តីវិទ្យាល័យអនុវិទ្យាល័យហ្នឹងយើងសិក្សាពាក្យហ្នឹងទាំងអស់គ្នាអញ្ចឹងសូមជម្រាបលា